ឹកជញ្ជូនបាទឈើប្រណិតភ្លុកទឹកភ្លុកដីរបស់ក្រុមអុកញ៉ាមួយក្តាប់តូចយកទៅកាន់ប្រទេសវៀតណាមតាមច្រកដានិងច្រកដុនរ័តគឺត្រូវបានប្រភពមួយបង្ហាញថាក៏មានការពាក់ព័ន្ធទៅនឹងលោកស្នងការនគរបាលខេត្តត្បូងឃ្មុំគឺលោកម៉ៅពៅផងដែរប្រភពដែលជាសមាជិកសំលេងអត្តសញ្ញាណបានបញ្ជាក់ថាការដឹកជញ្ជូនឈើប្រណិតទាំងមូលទាំងជ្រុងទាំងរយន្តជីដប់នេះប្រសិនបើគ្មានការសហការបើកភ្លើងឃ្យូបាទឬក៏គ្មានការអនុញ្ញាតពីលោកស្នងការខេត្តដែលជាអាជ្ញាធរគ្រប់គ្រងប៉ូលីសទេក៏មិនអាចទៅរួចនោះដែរដូច្នេះគឺចាំបាច់ត្រូវតែសហការជាប្រព័ន្ធពោលគឺចាប់ពីប៉ូលីសមេប្រៃរហូតដល់កយព្រំដែនតែម្ដងបាទនេះគឺជាប្រភពពីសមាជិកដែលសុំមិនបញ្ចេញឈ្មោះហើយចំពោះការចារប្រកាសនេះដែរ NN មិនអាចបាទតាកតងសំការបំភ្លឺបកស្រាយពីលោកម៉ៅពៅដែលជាស្នងការនគរបាលខេត្តត្បូងឃ្មុំបានទេការពិព្រឹកមិញនេះដោយពេលនិយាយដល់រឿងនេះលោកក៏ចុចបិទទូរស័ព្ទដោយប្រាប់ថាជាប់រវល់តែម្ដងដែលឡែកលោកយឹមវណ្ណៈដែលជាប្រធានកយប្រចាំច្រកទ្វារអន្តរជាតិដាទីដែលឈើប្រណិតឆ្លងកាត់ទៅកាន់ប្រទេសវៀតណាមបានថ្លែងទទួលស្គាល់ពីការឆ្លងកាត់ឈើតែលោកថាពេលនេះការដឹកឈើឆ្លងកាត់មានការថយចុះហើយគួររំលឹកថាកាលពីសប្តាហ៍កន្លងទៅឈើប្រណិតដែលមានទាំងប្រភេទមូលនិងជ្រុងត្រូវបានគេដឹកយ៉ាងកក្រឹកកក្រែងពេញរយន្តជីដុកបាទចេញពីតំបន់សម្បត្តិរបស់អង្ញាក្រាក់ក្រាក់មួយចំនួនដូចជាអង្ញាសឹងសំអនៅអង្ញាថៃជាដើមដោយសម្រុកធ្វើការនាំចេញទៅកាន់ប្រទេសវៀតណាមតាមច្រកដានិងច្រកដូនរត់នៅក្នុងភូមិសាស្រុកមេមត់នៅខេត្តត្បូងឃ្មុំការដឹកជញ្ជូននេះត្រូវបានមន្ត្រីប្រៃឈើនិយាយថាគឺមានច្បាប់ទម្លាប់ត្រឹមត្រូវក៏ប៉ុន្តែប្រភពពីសមាជិកខ្លះបាននិយាយថាច្បាប់ពិតជាមានមែនក៏ប៉ុន្តែមួយគ្រឿងគឺអនុញ្ញាតឲ្យដឹកតែ18គូទេនឹងត្រឹមតែស្រុកមេមត់ទៀតតែធាតពិតរជនរបស់អង្ញាទាំងនោះដឹករហូតដល់ទៅ60ឬក៏80ម៉ែត្រគូបនៅក្នុងមួយរជនហើយថែមទាំងដឹកបង្ហួតទៅកាន់ប្រទេសវៀតណាមទៀតតើខាងណាជាអ្នកចិញ្ចឹមច្បាប់ឲ្យ